Chà, chúng riêng xưa từng óc kia, chào bonjour tout le monde. Swakom kan YouTube Krama Khmer ហើយយើងបានរំលឹកហើយថាយើងរៀនតាមសិភើមួយតាមអង្គដោយសារអ្នកទាំងអស់គ្នាអាចរកទិញបាននៅលើទីផ្សារនៅប្រទេសកម្ពុជាចា៎ឥឡូវយើងរៀនបន្តទៀតបើសិនជាអ្នកទាំងអស់គ្នាមានសិភើសូមអ្នកទាំងអស់គ្នាបើកនៅទំព័រទី8យើងរៀនអំពី adjective អូខេស្អីគេ adjective បានន័យថាគុណនាមបញ្ជាក់នាមយ៉ាអូខេបញ្ជាក់នាមឧទាហរណ៍ថាពណ៌ខ្មៅឧទាហរណ៍ថានៅក្នុងមេរៀនទី4 leçon 4 d'accord Moje tam ang គេរៀន adjectif qualificatif បានន័យថាបញ្ជាក់នាមឧទាហរណ៍ថាពណ៌បៃតងគុណនាមនៅស្រុកភាសាខ្មែរយើងគុណនាមឧទាហរណ៍ថាដើម្បីបញ្ជាក់នាមនឹងវាយ៉ាងម៉េចអញ្ចឹងគឺគេថែមពាក្យឧទាហរណ៍ថាកៅអីពណ៌បៃតងណាអញ្ចឹងគេមានពាក្យបៃតងហើយគេអត់មានបដូរផ្លាស់អីទេគឺបៃតងអពីព្រោះដោយសារតែវាអត់មានវត្ថុរបស់យើងហ្នឹងនាមរបស់យើងហ្នឹងវាអត់មានភេទប្រុសនិងភេទស្រី d'accord យកអត់មាន nom féminin et masculin donc ភាសាបារាំងគេមាន nom masculin ហើយនិង nom féminin du coup tous les adjectifs ហ្នឹងគឺវាត្រូវដូរpar rapport à nom féminin ហើយនិង nom masculin ឧទាហរណ៍ថា le nom masculin ឧទាហរណ៍ថាយើងនិយាយថាបុរសម្នាក់គឺភេទប្រុសណា un homme ok cet homme est petit អញ្ចឹងទៀបហ្នឹង cet homme est petit ok cet homme est petit cet homme est petit អាណាពាក្យថាបុរសម្នាក់ l'homme គឺជា nom masculin ដល់តែពេលគុណនាមវានេះគុណនាម petit នេះវាត្រូវដូរទៅតាមmasculin homme est petit អញ្ចឹងបើយើងនិយាយថាស្ត្រីហ្នឹង cette femme c'est la femme ok ខ្ញុំហេតុអីបានដាក់ cet homme ដោយសារតែ cet homme គេសរសេរចេះសុំទោសណា cet homme ដោយសារតែh នេះវាមីអេអញ្ចឹងនៅពេលដែលគេប្រើ ce cet ហ្នឹងគេអត់ប្រើ ce homme ទេគេថែមទេណាដើម្បីធ្វើ liaison គ្នាដើម្បីh មីអេវាអានអត់ចេញណាអញ្ចឹងគេប្រើ cet homme អូខេសុំទោសមិញណាអញ្ចឹងដល់យើងនិយាយអំពី la femme យើងនិយាយថា cette femme la femme ឃើញទេcette femme est petite cette femme est petite ដល់ពេលយើងនិយាយភេទស្រីវិញនេះadjective នេះ petit ហ្នឹងវាដូរទៅជា petite វិញដោយសារតែវាដូរទៅតាម nom féminin ou nom masculin ហើយដល់ពេល pluriel យើងត្រូវថែម s ណាឧបយើងថា ces femmes sont petites avec s à la fin ces femmes sont petites ឃើញណាយើងប្រើ s à la fin ces femmes sont petites à la យើងប្រើ s ណា ces femmes sont petites អញ្ចឹងដោយសារគុណនាមនេះវាត្រូវដូរទៅតាមsujet ទៅតាមនាម pardon គុណនាមនេះវាត្រូវដូរទៅតាមនាមដែលថា le nom masculin le nom féminin ហើយនឹង nom pluriel អញ្ចឹងគុណនាមវាត្រូវ vary ជាមួយនឹង
féminin et masculin pluriel អញ្ចឹងឧទាហរណ៍ថា le livre est vert នៅក្នុងសៀវភៅណាគេដាក់ណាឃើញទេ couleur ពណ៌បៃតងនេះ le livre est vert អញ្ចឹងដល់ពេល le livre នឹងវាជា masculin វាប្រើ couleur vert បៃតងដល់ពេល robe វិញគឺជា nom féminin la robe est verte ណាយល់ទេប៉ុណ្ណា le livre est vert la robe est verte ណាដែលយើងមានសភៅយើងអានទាំងអស់គ្នាទៅគេ le livre est gris la robe est grise ណាយើងថែម à la fin ដល់ពេល le livre est brun cette robe est brun អញ្ចឹង brun ពណ៌អីពណ៌ត្នោតណា la robe est brune pardon le livre est brun la robe est brune brun brune le livre est noir la robe est noire យើងថែម កន្ទុយមកអូខេអញ្ចឹងដូចអានេះដែរដូចតែខ្ញុំបញ្យល់នៅខាងលើដែរគឺថា petit ដល់ពេល nom féminin វាដូរទៅជា petite brun brune អញ្ចឹងយើងរៀន couleur ហ្នឹងឲ្យអស់ទៅណា couleur ហ្នឹងគឺថា vert verte gris grise brun brune brun brune នេះជួនណាគេប្រើចំពោះមនុស្សស្រី par exemple សក់ខ្មៅអញ្ចឹងណាគេថា nana cette nana brune បានន័យថាស្រីម្នាក់ខ្ញុំប្រើពាក្យ nana ហ្នឹងគឺថាពាក្យពេញនិយមពាក្យ lago សម័យបច្ចុប្បន្ននេះណា cette petite nana ou bien នាងម្នាក់ហ្នឹងណា nana ហ្នឹងបានន័យថានាងយើងរៀនយើងនៅស្រុកខ្មែរមិនស្គាល់ពាក្យគេប្រើពេញនិយមសម័យឥឡូវហ្នឹងគេមិនប្រើ cette femme ou cette dame ទេណាគេប្រើថា nana អូខេចា cette nana est petite la petite nana អូខេចាអញ្ចឹងយើងរៀនទៅយើងបើសិនយើងមានសភៅមួយជាតាមអង្គយើងនាំគ្នាបើកមើលទៅហើយយើងរៀនទៅគឺថា vert verte gris grise brun brune ចំពោះមនុស្សគេថានាងសក់ខ្មៅគេហៅថា la brune ឬមួយក៏គេថា la blonde អាហ្នឹងគឺវាគ្រប់គ្រាន់ណាចាហើយទៅ bleu កតុយហើយគេមានករណីលើកលែងណាឧទាហរណ៍ថា blanc le livre blanc à la que c'est blanc ok c'est ប៉ុន្តែដល់ពេល féminin វាទៅជា blanche ណា féminin ទៅជា blanche ករណីលើកលែង rose អត់មានដូរទេ féminin masculin ក៏អត់មានដូរដែរ jaune ពណ៌លឿងណា jaune គឺថាក៏អត់មានដូរដែរអញ្ចឹងវាមានការ exceptionnel quelque cas ណាហើយសំណួរ couleur គេសួរថា quelle de quelle ណាដើម្បីតាំងជាសំណួរពណ៌គេសួរថា de quelle អូខេចុចទៅចាយើងសួរថា de quelle couleur de la robe យើងត្រូវឆ្លើយវិញថា de la robe est blanche de quelle couleur de ma chemise de quelle couleur de ma chemise ma chemise est quoi ma chemise est en carreau d'accord je porte la chemise carreau là ok de quelle couleur du tableau le tableau est blanc ok de quelle couleur de la robe la robe est blanche ok ចានេះគឺជា adjectif ដែលបញ្ជាក់នាមហើយនៅពេលដែល pluriel pluriel ហាយើងត្រូវធ្វើយ៉ាងម៉េចវិញ pluriel méthode ដដែល
de la base pluriel គឺថែម s ហើយមិនចឹងទាំងអស់គ្នាឲ្យតែ pluriel គឺយើងថែម s d'accord par exemple question de quelle couleur de ces robes sont blanches avec un de quelle couleur de la robe est blanche complète អានកតុយឯគេបើកាលណាអត់អានកតុយទេគេអត់យល់ថាយើងនិយាយដូចថាអានវាមិនច្បាស់ណា bien articulé la robe est blanche d'accord la robe est jaune d'accord de quelle couleur de ma chemise est ma chemise est en carreau បានន័យថាអាវរបស់ខ្ញុំពណ៌កន្លះការ៉ូ d'accord est-ce que la robe est verte non la robe est rouge ជាដើម est-ce que la robe est-ce que le tableau est noir hein est-ce que le tableau est noir non le tableau est blanc c'est pas blanche hein? Que blanc parce que le tableau est blanc d'accord ចានេះគឺជារបៀបតាំងជាសំណួរសម្រាប់សួរថា couleur de quelle couleur ou bien យើងចង់សួរតាំងជាសំណួរគឺដើមគឺ est-ce que ចាយើងដាក់ est-ce que ពីមុខមកណាដល់ពេលដែល pluriel គឺយើងប្រើ à la base ដូចតាមធម្មតាគឺថែម s ok à la base គឺថែម s par exemple des robes sont blanches avec s ចុងក្រោយណាឧទាហរណ៍ថា les livres sont verts parce que les livres sont verts avec S là ok la robe ដោយសារតែអត់មានទេដោយសារតែអានេះវា masculin d'accord អញ្ចឹងវាអត់មានទេដល់ពេលយើងនិយាយពី la robe យើងនិយាយថា les robes sont vertes S hay S ទៀត ok les robes sont vertes អញ្ចឹងបានន័យថា les robes féminin non féminin adjectif vert ទៅជា verte ហើយថែម s មកដោយសារតែវា pluriel les robes sont vertes ok quel jour sommes-nous nous sommes le 11 septembre 2020 ok ចាអូខេបងដោយសារតែពេលវេលាយើងដល់ម៉ោងកំណត់អញ្ចឹងយើងចប់ adjective ត្រឹមហ្នឹងចាជួបគ្នានៅពេលបន្តិចទៀតនេះចា merci d'avoir suivi et n'oubliez pas d'abonner ចាកុំភ្លេច abonner ណាដើម្បីបានមេរៀនបន្តមកទៀត